ពុតជាមិនធំមកដាទេលោកអើយអើយមីទៀវចង់មកអោកឡាយមិនបិទជួបទស្សនានៅសប្តាហ៍ក្រោយតែគេវាយតែគេខូចមីទៀវចង់មកអោកឡាយណូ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 ដែរម៉ែមអូនបងឲ្យមេដៃមួយ